Rương Chattapa de Obasa Prah Brahma Sasda Trung Parup Nơi Chattapa de Obasa Chia Nek Prat Chia Na Kimi Bukul Thangai Mui Pari Chia Trung Parniem Pak Senati Kao Sal Trung Trah Ban Chia Aoi Rik Amat Tơ Anh Chơn Chattapa de Nung Mok ដើម្បីគាត់សម្ដែងព្រះធម៌ទេសនាក្នុងព្រះបរមរាជវាំងរបស់ព្រះអង្គឆត្តបាណិឧបាសកជ្រាបហើយមិនបានទទួលតាមព្រះរាជបញ្ជារបស់ព្រះរាជាទេហើយក្រាបទូលថានេះជាភារកិច្ចរបស់ព្រះសង្ឃព្រះរាជាទ្រង់ស្ដេចយាងទៅអារាធនាដោយព្រះអង្គឯងព្រះសាស្តាទ្រង់ប្រគល់ភារកិច្ចនេះ ឲ្យទៅព្រះអានន្ទថ្ងៃក្រោយមកព្រះសាស្តាទ្រង់ត្រាស់សួរអានន្ទថាមនាលអានន្ទអ្នកណាខ្លះរៀនធម៌ដោយគោរពព្រះអានន្ទទេបានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើននាងមល្លិកាបានរៀនធម៌ដោយគោរពតែនាងវាសភៈខត្តយាមិនបានរៀនធម៌ដោយគោរពទេ ព្រះបរមសាស្តាទ្រង់ត្រាស់សម្ដែងនៅព្រះគាថានេះថាយថាពិរុចិរង Ewang supiya seta Vijaya sapala haute Sokopetao Paka che Mien trung tri sroh lo Mien po lo Pontai man mien khlang kroop Rumeng man kroop dol nek tro trung Yang na minh Vijaya chi supiya set Rumeng man mien phal Dol nek dai man thua tam yang du chanok dai Paka che ដែលមានទ្រង់ទ្រីល្អមានពណ៌ល្អមានក្លិនក្រអូបរមែងក្រអូបដល់អ្នកដែលត្រូវត្រង់ដូចម្ដេចមិញវាចាជាសុភាសិតរមែងមានផលដល់អ្នកធ្វើតាមដោយគ្រប់យ៉ាងដូចឆ្នោះឯងសូមអនុមោទនា